គឺខួបកំណើតរបស់ប្អូនមេស្រីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះគឺ birthday ចាមុខចេញមកផ្សេងហ្មងចាគឺកាន់កុំព្យូទ័រយកហ្មង អាបាក់លុយឲ្យពួកហ្នឹងបាក់លុយពួកហ្នឹង 14ភ្លើងហ៎16ផឹកអីហ៎តែចាំ មកពេលសុំមួយបាន មកពេលទៅបានហើយនេះគឺជាប្អូនពៅរបស់មេចានិយាយទៅបងប្អូនទាំងអស់គ្នាថ្ងៃនេះខួបកំណើតរបស់សេងណាចាតន់អត់មើលកាដូសិនចានិយាយទៅមេគឺស្លន់ហ្មងអ្នកទាំងអស់គ្នាមិញដើរពេញផ្សារអ៊ីអនបងប្អូនទាំងអស់គ្នាទិញនិយាយទៅអត់អស់ចិត្តទៀតបើតាអត់មានអីត្រូវទិញទៀត នៅក្នុងនោះនៅក្នុងនោះមានទៀនអស់ទៀនហើយមិនចូលក្នុងទិញទៀននេះហ៎ទិញមកមាន អូយនៅក្នុងនោះមានទៀនមកពីណាមេអូយតើខាតទាំងអស់គ្នាឲ្យតែថាខួបកំណើតមែនគឺដឹងតែត្រូវរត់ចឹងរហូតមិញមិញមិញខួបកំណើតមិញអីគេទៅទិញកាដូផ្លន់ផ្លន់ហើយអត់អស់ចិត្តទៀតទិញអត់អស់ចិត្តទៀតអត់មានអីត្រូវទិញទៀតឥឡូវដល់វាអត់មានទៀនម្ដងបាច់ផ្លុំឧបកិច្ចហ៎មេឧបកិច្ចហ៎ មានណាត់ រៀបជាមួយលេខឃ្លៀកមីសិនបងប្អូនទាំងអស់គ្នាសំខាន់លេខឃ្លៀករបស់មីបងប្អូនអូខ្ញុំនិយាយមែនគឺស្រួលខ្លាំងមែនតើអ្នកទាំងអស់គ្នាគ្រាន់តែមូមកកឹកគឺបានលេខឃ្លៀកលាបហ្មងបងប្អូនទាំងអស់គ្នាគឺស្រួលនៅក្នុងការលាបខ្លាំងមែនតើសម្រាប់បងប្អូនគាត់មានបញ្ហាក្លិនឃ្លៀកក្លិនស្អុយក្លិនសាដុំពកខ្មៅឃ្លៀកខ្លាំងឬមួយក៏បងប្អូនមានបញ្ហាស្អុយឃ្លៀកខ្លាំងមែនតើណាចាសាកប្រើជាមួយលេខឃ្លៀករបស់មីបានបងប្អូនទាំងអស់គ្នាខ្ញុំនិយាយមែនបងប្អូនគ្រាន់តែមូក្បាលវាបន្តិចមកគឺប្រើជាមួយលេខឃ្លៀកបានណាបងប្អូនទាំងអស់គ្នាសំខាន់អ្នកទាំងអស់គ្នាចាអត់មានរបៀបថាពិបាកឯអ្នកទាំងអស់គ្នាចង់មូច្រើនបានច្រើនមូតិចបានតិចបងប្អូនទាំងអស់គ្នាសំខាន់ packaging វាគឺស្អាតខ្លាំងមែនតើបងប្អូនទាំងអស់គ្នាសម្រាប់លេខឃ្លៀករបស់មីគឺចិត្តចូលឲ្យបងប្អូនទាំងអស់គ្នាគឺចូលស្តុកមែនតើណា។